តាមផ្លូវព្រះពុទ្ធសាសនាបានចង្អុលបង្ហាញប្រាប់នៅការវេធរនិយាយអំពីច្បាប់សកលសម្រាប់មនុស្សជាទូទៅគ្រប់គ្នាសម្រាប់គ្រប់គ្រងគ្រួសារឬក៏ត្រកូលនៅក្នុងគន្លងនៃសេចក្តីសុខសាន្តដូច្នេះព្រះពុទ្ធសាសនានឹងបានពន្យល់បានចង្អុលឡើងប្រាប់ពីតួនាទីរបស់អ្នកគ្រប់គ្រងផ្ទះនោះគឺមាន4យ៉ាង1សច្ចៈភាពទៀងត្រង់ទាំងពាក្យសម្ដីនិងទាំងការងារ2តមៈចេះទូលមានចិត្តឬក៏ទប់ចិត្តរបស់ខ្លួនឯង3ខន្តីចេះស៊ូទ្រាំអត់ធន់ចំពោះរឿងរ៉ាវគ្រប់យ៉ាង4ចក្កៈសេចក្តីលះបង់ទ្រព្យសម្បត្តិរបស់ខ្លួននឹងឲ្យដល់បុគ្គលដទៃគួរឲ្យគឺព្រះពុទ្ធសាសនានឹងបានចង្អុលប្រាប់នៅរូបមន្តសំខាន់ដែលជាសិល្បៈនៃការគ្រប់គ្រងផ្ទះសម្បែងនឹងដល់ឧបាសកឧបាសិកាទាយុទាយិកាដែលជាអ្នកគ្រប់គ្រងមើលថែរក្សាផ្ទះសម្បែងនឹងឲ្យបានស្គាល់អំពីការវេធម៌4ប្រការនេះសម្រាប់យកទៅធ្វើការពិចារណាក្នុងជីវិតប្រចាំថ្ងៃនេះគឺដើម្បីឲ្យក្រុមគ្រួសារទាំងអស់នឹងបានជួបប្រទះតែសេចក្តីសុខសន្តិភាពនិងសុភមង្គលក្នុងការរស់នៅជាមួយគ្នាអង្គធម៌ទាំង4របស់ការវេធម៌មានដូចជា1គឺសច្ចៈគឺការពោលពាក្យពិតទៀងត្រង់មិនប្រជាពិធដ្ឋកុហកភូតផបោកប្រាស់សច្ចៈក្នុងទីនេះហ្នឹងគឺសំដៅទៅលើក្រហោះដែលបានស្វែងរកគូស្រករមួយអន្លើដោយគ្នានឹងគ្នាបានរៀបចំអាពាហ៍ពិពាហ៍ណាហើយត្រូវមានសេចក្តីស្មោះត្រង់ចំពោះគ្នាទៅវិញទៅមកត្រូវផ្ដល់កិត្តិយសឲ្យគ្នាក្នុងនាមជាប្តីប្រពន្ធប្តីមិនត្រូវក្បត់ប្រពន្ធណាហើយប្រពន្ធនឹងក៏ដូចនេះដែរមិនត្រូវផិតប្តីណាផិតចិត្តទៅមានសហាយសមន់សូម្បីតែពាក្យសម្ដីការងារក្តីគឺក៏ត្រូវមានចិត្តស្មោះត្រង់នឹងគ្នាដែរមិនត្រូវវាចវេកែប្រែក្រឡាស់ពាក្យសម្ដីខ្វះសច្ចភាពស្មោះត្រង់គ្នានឹងគ្នាទេបើយើងចេះពោលពាក្យពីរោះផ្អែមល្ហែមនឹងដាក់គ្នាទៅវិញទៅមកចេះប្រើសម្ដីល្អដាក់គ្នានោះជីវិតយើងទាំងពីរនឹងបានសេចក្តីសុខសាន្តជារៀងរហូតនិងមានសុភមង្គលមួយយ៉ាងប្រសើរ2គឺតមៈគឺការចេះអប់រំបន្ទុំចិត្តរៀនទូលមានចិត្តខ្លួនឯងនឹងឲ្យបានល្អឬក៏ចេះទប់ស្កាត់ចិត្តរបស់ខ្លួននឹងក្របសង្កត់ចិត្តនឹងចំពោះបុគ្គលអ្នកគ្រប់គ្រងផ្ទះសម្បែងរវាងបុរសនិងស្ត្រីឬក៏ប្តីប្រពន្ធដែលជាអ្នកបានចាប់ដៃគ្នាជាគូធ្វើជាភរិយាស្វាមីក្នុងការសាងសុភមង្គលជាមួយគ្នាត្រូវពង្រឹងពង្រីកគោលជំហរស្មារតីនឹងប្រុងប្រយ័ត្នគ្រប់ឥរិយាបថទាំង4នេះមានដេកឈរដើរអង្គុយជាដើមជាពិសេសគឺទ្វារទាំង3នឹងមានកាយទ្វារវចីទ្វារមโนទ្វារណាត្រូវតែរៀននិងសង្រួមសម្របសម្រួលក្នុងការរស់នៅជាមួយគ្នានឹងឲ្យបានល្អ
កុំបង្កនៅអំពើហិង្សាក្នុងក្រុមគ្រួសារឲ្យសោះហើយមិនត្រូវគិតថាគ្រាន់តែបានតែរូបកាយយកមកសបាយភ្លើតភ្លើនទៅតាមកលេសគ្រាន់តែជាគ្រឿងកំដរអារម្មណ៍របស់ខ្លួនហើយបែរជាបោះបង់គ្នាចោលនោះទេធម្មតាមនុស្សយើងគ្រប់រូបដែលបានកើតមកហើយតែងតែមានចំណុចខ្វះខាតខុសឆ្គងរំលងពាក្យពេចន៍សម្ដីតែងតែនិយាយមិនសមរម្យម្ដងម្កាលជាធម្មតាប៉ុន្តែហេតុទាំងនោះវាអាស្រ័យទៅលើសេចក្តីទាំងវើនិងទឹកចិត្តសេចក្តីអត់ធន់អត់ធ្មត់ចំពោះការខុសឆ្គងឬការឈឺចាប់3ខន្តីនឹងចេះស៊ូទ្រាំអត់ធ្មត់ចំពោះរឿងនេះគ្រប់យ៉ាងដើម្បីកាត់បន្ថយអំពើហិង្សាក្នុងក្រុមគ្រួសារសេចក្តីអត់ធន់នឹងចំពោះអារម្មណ៍នៅពេលដែលកើតរឿងរ៉ាវគឺមិនត្រូវបៀតបៀនតាមផ្លូវកាយក្តីផ្លូវសម្ដីក្តីរវាងប្តីប្រពន្ធឬទៅលើការងារអ្វីមួយដែលមានការស្មុគស្មាញយ៉ាងណាក៏ដោយត្រូវកាត់បន្ថយកំហឹងជៀសវាងកុំឲ្យខូចខាតទ្រព្យរបស់ខ្លួនដែលកំពុងតែធ្វើ4ចក្រការលះបង់ទ្រព្យសម្បត្តិរបស់ខ្លួនដល់បុគ្គលដែលគួរឲ្យខារវាធម៌4នេះចង់សម្ដែងបញ្ជាក់និងបញ្យល់ឲ្យឃើញថាសម្រាប់បុគ្គលដែលជាក្រហមនៅគ្រប់គ្រងផ្ទះសម្បែងមិនគួរមានសេចក្តីប្រមាទហើយកុំស្រវឹងវង្វេងភ្លេចភ្លាំងក្នុងជីវិតក្នុងវ័យក្នុងការមិនមានរោគក្នុងយសស័ក្តិទ្រព្យសម្បត្តិឡើយធម៌ទាំង4នេះប្រសិនបើមនុស្សយើងយកមកគោរពធ្វើតាមបានល្អក្រុមគ្រួសារនឹងដល់ព្រមដោយសុភមង្គលដោយពិតប្រាកដ